រើសមួយថ្ងៃបានជំវិញប៉ុណ្ណឹងដោយសារយើងមានមេបាច្រើនអានេះប្រភេទរោមសបាទនេះប្រភេទរោមមាសបាទយើងចាំងថ្ងៃតិចយើងថតពីខាងនោះអានេះសត្វតែត្រង់មេបាមន់ប៉ូឡូញហ្នឹងណាបាទអញ្ចឹងយើងក៏មើលជាមួយគ្នាបន្តបន្តទៀតបាទអានេះក៏ប៉ូឡូញនេះអានេះប៉ូឡូញសកាត្រីហើយនិងប៉ូឡូញផ្លាទីនណាបាទនេះណាអានេះរោមសនេះប្រភេទរោមសហើយពងវានេះយើងរើសហើយថតណាបាទនេះរោមសអានេះសកាត្រីហើយនឹងមួយមាសបាទនេះគឺសកាត្រីសុតនេះប៉ូឡូញណាបាទអានេះគឺកសកាត្រីដែរសាមេបាឃើញអានេះគឺរោមផ្លាទីននេះមេបាផ្លាទីនណាឃើញនេះហើយនេះពងវាអានេះរោមមាសនេះនេះរោមមាសនោះពងវាមួយទៀតរោមមាសអានេះរោមសណាអានេះរោមមាសអានេះរោមសកាត្រីអានេះពងវាយើងរើសមកពងវាវារៀងលក្ខណៈស្រួយបន្តិចហើយពណ៌សហើយពងវានេះគឺมันគេហៅថាប៉ិនពងមន់ស្រែដែរប៉ិនទំហំពងមន់ស្រែទេបាទអញ្ចឹងពណ៌វារៀងសជាងពងមន់ស្រែណាបាទណាបងប្រុសស្រីខ្ញុំថតចែកម្លែកជូនបាទអញ្ចឹងយើងមានមេបាច្រើននេះគឺរោមមាសអានេះរោមសអានេះរោមសកាត្រីអានេះរោមមាសណាឃើញខ្ញុំថតឲ្យបងប្អូនមើលទាំងអស់ត្រង់នេះឃើញចូល20ចូលចិត្ត30មេបាណាហើយកូនកូនវាមកគឺមិនដែលសល់ទេបងណាបងបងគាត់កំងអស់អស់ហើយបាទនេះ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 ណាអរគុណនេះរោមសនេះយើងមានត្រង់ច្រើនណានេះក៏នេះក៏សដែរនេះណាបាទអានេះផ្លាទីនសកាត្រីនេះឥឡូវមើលវីដេអូទាំងអស់គ្នាអត់មានកាត់តទេទៅទាំងអស់ហើយច្រើនយើងមានច្រើនត្រង់នេះនេះនេះទៅនេះទៅទៀតនៅទៅមុខទៀតនេះឃើញបាទនេះនេះយើងមានច្រើនពូជហ្នឹងនេះបាទអញ្ចឹងបងបងចង់បានពងយកទៅភ្ញាស់ក៏បានយកកូនក៏បានបាទណាបាទ។